ក្រុមការងារអាជ្ញាធរខេត្តក្រចេះថាការចម្លៀសប្រជាជនដែលរងផលប៉ះពាល់នៅខេត្តក្រចេះមានតិចតួចខណៈកំពុងទឹកឡើងជិតដល់កម្រិតប្រកាសអាសន្នឲ្យប្រុងប្រយ័ត្នលោកវ៉ាធនអភិបាលខេត្តក្រចេះនិងក្រុមការងារនៅព្រឹកថ្ងៃទី21ខែកញ្ញាឆ្នាំ2024បានចុះពិនិត្យវិយតម្លៃជាក់ស្ដែងពីផលប៉ះពាល់ក្នុងផ្ទះនិងផ្ទៃដីកសិកម្មស្ថិតក្នុងឃុំបោះលាវស្រុកចិត្តបុរីនិងសង្កាត់រកាកណ្ដាលក្រុងក្រចេះលោកវ៉ាធនបានឲ្យដឹងថាក្រុមការងារនិងវិយតម្លៃបូកសរុបផលប៉ះពាល់ដើម្បីស្នើសុំស្រូវពូជចែកជូនបងប្អូនប្រជាពលរដ្ឋដែលមានលទ្ធភាពស្ដារឡើងវិញបានឲ្យទាន់ពេលវេលាទោះបីជាស្ថិតក្នុងពេលកាន់បិណ្ឌជុំបិណ្ឌក៏ដោយលោកក៏បានបញ្ជាក់ឲ្យដឹងដែរថាស្ថានភាពកម្ពស់ទឹកទន្លេមេគង្គក្នុងខេត្តក្រចេះជិត21ម៉ែត្រខណៈដែលប្រកាសអាសន្ននៅកម្រិតកម្ពស់ទឹក22ម៉ែត្រប៉ុន្តែបើមើលតាមស្ថានភាពទឹកក្នុងទន្លេជាក់ស្ដែងគឺមិនទាន់ទឹកធំទេអ្វីដែលធ្ងន់ធ្ងរនោះគឺមេឃបន្តមានភ្លៀងធ្លាក់ជ្រុំ4ទៅ5ថ្ងៃហើយធ្វើឲ្យលិចនៅផ្ទៃបឹងស្រែដែលនៅជុំវិញដងទន្លេមេគង្គនិងវាលទំនាបមួយចំនួនតំបន់ខ្លះលិចអស់4ថ្ងៃនិងខ្លះទៀត5ថ្ងៃក៏មានដែរលោកវ៉ាធនបញ្ជាក់ថាបើទឹកបន្តហក់ឡើងទៀតទឹកដែលមានក្នុងបឹងស្រែស្រាប់នោះនឹងកើនឡើងកាន់តែខ្លាំងព្រោះទឹកភ្លៀងកាន់តែកើនឡើងនិងហានិភ័យច្បាស់ជាមានដោយឡែកប្រជាពលរដ្ឋនៅមិនទាន់មានហានិភ័យធំទេដោយសារទី1ខេត្តបានសាងសង់ផ្លូវតាមគ្រោងរាជរដ្ឋាភិបាលគឺផ្លូវសង់ខ្ពស់នៅតំបន់ទឹកលិចម្យ៉ាងវិញទៀតគិតមកដល់ពេលនេះការចម្លៀសមនុស្សសត្វមានចំនួនតិចតួចនៅឡើយ Today, ISP, get connected.